ឯកឧត្តមសុស្ដ័យតំណ ig កជននៃប្រេមសាបរមានគកត្រកណ្ជីទីមេត្រីថ្ងៃនេះថ្ងៃសៅរ៍13ខែធម្មសាឆ្នាំថោបញ្ញសាពុទ្ធសករាជ2567ត្រឹមថ្ងៃទី15ខែកក្កដាឆ្នាំ2023ញញខ្ញុំពិសីសូមជួបនេតការបរមានដោយតទៅបរមានជាតិឆ្នាំនេះដំណ lãi ដំលងមីនាំអោយការនាំចេញផលិតផលដំលងមីបានទំហំទឹកប្រាក់ជាង339លានដុល្លារកើនឡើងជិត11%ក្នុងរយៈពេល6ខែឆ្នាំ2023 នេះប្រជាពលរដ្ឋស្រុកអរាលសម្ដែងនូវសេចក្តីរីករាយដែលបានបានខ្លួនមានការអភិវឌ្ឍជាបន្តបន្ទាប់ក្រុមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជា ខាត់ខ្លួនមនុស្ស20នាក់ក្នុងបដល្មើសប្រមតន់និងបដល្មើសគ្រឿងញៀនកាលពីថ្ងៃទី14ខែកក្កដាព័ត៌មានអន្តរជាតិថៃផ្ទុះការតវ៉ាព្រោះខឹងនឹងលទ្ធផលបោះឆ្នោតសភាជ្រើសរើសនាយករដ្ឋមន្ត្រីកូរ៉េខាងជើងសារឡាងមីស៊ីលអន្តរហ្វីបសហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងរួមគ្នាថ្កោលទោសចិនីជួរព្រីមខេមបូឌានាំចូលពីបរទេសមានគុណភាពខ្ពស់ប្រប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័ទ្មតាមបែបសម័យនិងបុរាណបង្កើនភាពល្អ ណាត់ថ្លៃធ្នូដល់គេហដ្ឋាននីមួយៗតាមការចង់បានព្រីជរ PU របស់ក្រុមហ៊ុន Prime Cambodia គឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតបតែងនិងរចនាប័ទ្មសម្រាប់គេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំអ្នកតំណងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92ព័ត៌មានជាតិឆ្នាំនេះដំឡូងមីល្អនាំឲ្យការនាំចិញ្ចផលិតផលដំឡូងមីបានទំហំទឹកប្រាក់ជាង339លានដុល្លារកើនឡើងជិត11%ក្នុងរយៈពេល6ខែឆ្នាំ2023នេះដំឡូងមីជាដំណាំកសិឧស្សាហកម្មឈានមុខគេមួយរបស់កម្ពុជា ក្នុងរយៈពេល6ខែឆ្នាំ2023ការនាំចេញផលិតផលដំឡូងមីពីកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិមានតម្លៃជាប្រាក់ជាង339លានដុល្លារកើនឡើង7.1%បើប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2022របាយការណ៍មួយខែបង្រាញពីដំណន័យនាំចេញផលិតផលសំខាន់របស់កម្ពុជាដែលផ្ដល់ដោយក្រសួងពាណិជ្ជកម្មបង្រាញការចាប់ពីខែមករាដល់ខែមិថុនាឆ្នាំ2023បាននាំចេញផលិតផលពីដំឡូងមីដំឡូងមីស្រស់ដំឡូងមីក្រៀមនិង រំលងមីទៅកាន់ទីផ្សារអន្តរជាតិគិតជាទឹកប្រាក់ប្រមាណ339.88លានដុល្លារកើនឡើង10.74%បើធៀបនឹងរយៈពេលដូចគ្នាការປີឆ្នាំ2022ដែលមានចំនួនជាង306.92លានដុល្លារផលិតផលដំឡូងមីរបស់កម្ពុជា ភិជ្រើនត្រូវបាននាំចេញទៅកាន់ប្រទេសថៃនិងវៀតណាមដែលជាទីផ្សារចម្បងបំផុតសម្រាប់ប្រជាកសិករនៅជាប់ព្រំដែនប្រទេសទាំងពីរនេះលោកអិនសវណ្ណមុនីអនុប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់នៃសាខាខេត្តបាត់ដំបងប្រាប់ថាក្នុងឆ្នាំនេះការប្រមូលផលដំឡូងមីទទួលបានបរិមាណផលចំនួនជាង3លានតោនហើយការនាំចេញផលិតផលកសិកម្មភិជ្រើនរួមទាំងដំឡូងមីនៅតាមច្រកទ្វារព្រំដែនអន្តរជាតិដូងកម្ពុជាថៃលោកមានប្រសាសន៍ថានៅឆ្នាំនេះតម្លៃដំឡូងមីល្អដោយសារការដាំដុះ វាបានឆ្លោយតបទៅនឹងដំណើរការទីផ្សារដែលគេចង់បានតំលងមីស្រស់មានតម្លៃចន្លោះពី300រៀលទៅ400រៀលក្នុង1គីឡូក្រាមលោកអនុប្រធានមនទីបានបញ្ថាំតិថាដើម្បីជំរុញផលិតកម្មនិងទីផ្សារមនទីកសិកម្មខេត្តបានខិតខំផ្ដោតបច្ចេកទេសដាំដុះដល់ប្រជាកសិករដើម្បីយកទៅអនុវត្តឲ្យត្រឹមត្រូវទៅតាមស្តង់ដារអនាម័យលោកនិយាយថាមនទីកសិកម្មយើងជួយជំរុញផ្នែកផលិតកម្មគឺទីមួយក្របខណ្ឌបច្ចេកទេសនៃការគ្រប់គ្រងកតាចង្រៃធ្វើឲ្យផលិតកម្មឆ្លោយតបទៅនឹងដំណើរការទីផ្សារ សារមានន័យថាត្រូវនឹងស្តង់ដាររបស់គេទី2យើងត្រូវធ្វើយ៉ាងណាឲ្យពូជយើងមានគុណភាពល្អដើម្បីយកទៅដាក់នេះមានន័យថាយើងជំរុញឲ្យគាត់ປັບປ rost បច្ចេកទេសនិងទី3ការគ្រប់គ្រងគុណភាពໃດ ដែលធ្វើយ៉ាងដូចមួយដេចឲ្យគាត់ដាំដោះផ្លាស់ប្តូរប្រភេទដំណាំក៏ដូចជាការជំរុញការປັບປ rost ជីសេរីរៀងឬជីកំប៉ុសរីឯការនាំចិញ្ចឹមដំណាំមីទៅកាន់ប្រទេសវៀតណាមតាមខេត្តត្បូងឃ្មុំរបស់កម្ពុជាក៏មិនមេញ៉ត់ណាស់ដែរលោកហេងពិសិដ្ឋប្រធានកសិកម្មរខាប្រម៉ាញ់ក្នុងនេសាទខេត្តត្បូងឃ្មុំបានឲ្យដឹងថាការនាំចិញ្ចឹមដំណាំមីតាមខេត្តត្បូងឃ្មុំទៅវៀតណាមគឺមានប្រភពមកពីខេត្តត្បូងឃ្មុំផ្ទាល់ព្រមទាំងដំណាំមីត្រូវបានដឹកជញ្ជូន ពីតាមខេត្តមួយចំនួនដូចជាខេត្តព្រះវិហារខេត្តឧដ ोम មានជ័យកំពង់ធំក្រចេះនិងស្ទឹងត្រែងដែលបានលូកឲ្យឈ្មោះវៀតណាមលោកប្រធានមន្ត្រីថ្លែងថាឆ្នាំកន្លងទៅដំណាំដំឡូងមីការដាំដុះទទួលបានតែផលល្អប្រសើរ អញ្ចឹងតាមរយៈតិនផលនេះយើងអាចសន្និដ្ឋានវាមានបរិមាណច្រើនហើយយើងអាចសន្និដ្ឋានបរិមាណនាំចេងក៏ការឡើងដែរព្រោះដំណំមីត្រូវបាននាំចេងក្នុងតម្រងជាស្រស់និងក្រៀមលោកអះអាងថាប្រជាកសិកររីរាយនឹងទទួលបានទាំងតិនផលនិងតម្លៃល្អក្នុងឆ្នាំនេះហើយដំណំមីផ្ដល់បរិមាណផលប្រមាណ1លានតោនខណៈដំណំមីស្រស់មានតម្លៃជាង400រៀលក្នុង1គីឡូក្រាមលោកបន្តទៀតថាសម្រាប់មុនទីបានផ្សព្វផ្សាយជាប្រចាំទៅលើបច្ចេកទេសក្នុងការដាំដុះនិងផលិតកម្មដំណាំ ប្រពៃណីក្នុងនោះមានលោកមីពោធិ៍យើងចោះតំណាងជួបប្រជុំជាមួយក្រមកសិករសហគមន៍ដើម្បីផ្សព្វផ្សាយពីបច្ចេកទេស ដោយយ៉ាងណាឲ្យគាត់ដាំដោះបានល្អនិងទប់ស្កាត់ជំងឺឆ្លងនេះជាភារកិច្ចរបស់មន្ទីរកសិកម្មដោយលိုက်សម្រាប់ការនាំចិញ្ចអាជ្ញាធរមូលដ្ឋានអាជ្ញាធរខេត្តក៏ពំបានបង្កើជាឧបសគ្គរាំងស្ទះពិបាកដល់ការនាំចិញ្ចកសិផលនោះទេដំឡុងមីយើងនាំចិញ្ចបានជាហុសហ่าជាបន្តបន្តកាលពីឆ្នាំ2021កម្ពុជាបានប្រកាសដាក់ចិញ្ចជាផ្លូវការនៅគោលនយោបាយជាតិស្ដីពីដំឡុងមី2020-2025ក្នុងគោលបំណងដើម្បីបង្កើនផលិតកម្មនិងការនាំចិញ្ចទៅកាន់ទីផ្សារពិភពលោកលោក សត្វសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មធ្លាប់បានលើកឡើងថាដំណាំមីជាដំណាំកសិឧស្សាហកម្មនិងជាផលិតផលនាំចេញសំខាន់មួយរបស់កម្ពុជាដែលបានរួមចំណែកចន្លោះពី3ទៅ4%នៃ GDP ក្នុងមួយឆ្នាំមួយឆ្នាំរីកការឲ្យខ្ញុំបាទមេងហុងផលិតផលថ្មីឈុត Jensen Jinjo រួមជាមួយឈុត Skin Care របស់ក្រុមហ៊ុន Lavie Cosmetic Co LTD បញ្ជាក់គុណភាពថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាប់ជွမ်းជួយឲ្យផ្ទៃមុខពីស្រអាប់ឡើងពណ៌សជំពូប្រសិទ្ធភាពតាំងពីប្រើលើកទី បងចង់បានភាពស្រស់ស្អាតកំភ្លេចជាមួយក្រុមហ៊ុនលាវីនិងធ្វើឲ្យលោកអ្នកស្អាតជា neuron ទូរស័ព្ទលេខ077 744 007 096 66 68 149 ព័ត៌មានជាតិប្រជាពលរដ្ឋស្រុកអរាសម្តែងនូវសេចក្តីស្បាយរីករាយដែលបានបានខ្លួនមានការអភិវឌ្ឍជាបន្តបន្ទាប់ក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានីប្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2023លោកហ៊ុនមនីអនុប្រធានទី1នៃក្រមការងារគណៈបកចោះជួយខេត្តកំពង់ស្ពឺនិងជាអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺបានបន្តចុះជួបសំណេះសំណាលជាមួយសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាចំនួន2ខុំរួមមានខុំត្រពាំងចោនិងខុំ ហាងសំណុំស្រុកអរ៉ាលដើម្បីជំរុញភាពឈ្នះជូនគណបកប្រជាជនកម្ពុជាមានប្រសាសនីឱកាសនោះលោកហ៊ុនមនីថ្លែងអំណរគុណនិងកោសរសើរចំពោះថ្នាក់ដឹកនាំសមាជិកសមាជិកាគណបកប្រជាជនកម្ពុជាខុំទ្រពាំងជោនិងខុំហាងសំណុំស្រុកអរ៉ាលដែលបានចូលរួមចំណាយយ៉ាងសកម្មខិតខំប្រឹងប្រែងទាំងកាយទាំងចិត្តក្នុងការលះបង់ពេលវេលាធ្វើវិការនិងអនុវត្តកម្មវិធីគោលនយោបាយរបស់គណបកប្រជាជនកម្ពុជាប្រកបដោយសមរម្យទៅទូ គាត់ត្រកភពជាមួយគ្នានោះលោកបានថ្លៃអំណរគុណ ជំព у ប្រជាពលរដ្ឋនៅឃុំនេះក៏ដូចជាក្រុមគ្រួសារគណបកប្រជាជនទាំងអស់ដែលបានចូលរួមជីវភាពជាមួយគណបកប្រជាជនកម្ពុជានឹងតែងតែស្រឡាញ់ពេញចិត្តនឹងគ្រប់គ្រងគណបកប្រជាជនកម្ពុជាយ៉ាងស្មោះស្ម័គ្ររហូតដល់បច្ចុប្បន្នដោយចិញ្ចឹមទៅបោះឆ្នោតជួនគណបកប្រជាជនប្រជាពលរដ្ឋស្រុកអរាលបានសម្ដែងនូវសេចក្តីសប្បាយរីករាយដែលបានបានខ្លួនមានការអភិវឌ្ឍជាបន្តបន្ទាប់ក្រោមការទទួលស្គាល់របស់គណបកប្រជាជនកម្ពុជានេះសរបញ្ជាក់ថាតាមរយៈការដឹក ក្រុមរបស់គណៈបកប្រជាជនបានផ្ដល់ឱកាសឲ្យអ្នកកម្ពុជាស្ពឺជាពិសេសអ្នកស្រុកអរ៉ាផ្ទាល់បានទទួលនៅឱកាសកាងារជាបន្តបន្តនឹងទទួលបានប្រាក់ចំណូលផងដែរតាមរយៈស្នាមញញឹមដ៏ស្រស់ប្រំប្រៃរបស់ពួកគាត់គឺបានបង្ហាញយើងច្បាស់ថាក្រមម្លប់សន្តិភាពប្រជាពលរដ្ឋសប្បាយរីករាយក្នុងការទទួលបានការអភិវឌ្ឍន៍ពិតប្រកបរីកការដល់ខ្ញុំបាទពិសេសទឹកជិតកូហ្វីអេនធីមានលក់អាហារអាហារសម្រន់ និងភេសជ្ជៈជាច្រើនមុខក្នុងការផ្តល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងតុកិច្ចកូហ្វីអេនធីយើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅសូមទំញាក់តំនងលេខទូរស័ព្ទ093 597 168ព័ត៌មានជាតិខវត្តខ្លួនមនុស្ស20នាក់ក្នុងប័ណ្ណលម្អព្រមតន់និងប័ណ្ណលម្អគ្រងញៀនការពីថ្ងៃទី14ខែកក្កដា លោកនាយដំស្នេហ៍ខៀវសុភ័ក្រអ្នកណែនាំពាកក្រសួងមហាផ្ទៃបានថ្លែងឲ្យដឹងនៅថ្ងៃទី15ខែកក្កដាឆ្នាំ2023ថាកម្លាំងកកបាលចំណាយនៅទូទាំងប្រទេសកម្ពុជាបានចុះស្រាវជ្រាវបង្ក្រាបនិងឃាត់ខ្លួនបានជនសង្ស័យចំនួន20នាក់ក្នុងបទល្មើសប្រមតន់និងបទល្មើសគ្រឿងញៀនកាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2023លោកអ្នកណែនាំពាករូបនេះបានថ្លែងបន្តថាក្នុងចំណោមជនសង្ស័យទាំង20នាក់រមៀន10នាក់ត្រូវបានឃាត់ខ្លួនក្នុងបទល្មើសប្រមតន់10ករណីនិងជនសង្ស 8ករណីជាមួយគ្នានេះលោកនាយឧត្តមសេនីយ៍ខៀវសុភ័ក្របានអំពីវនីយដល់ប្រជាពលរដ្ឋទាំងអស់អនុវត្តនៅពេលស្លោក3កុម្ភៈ1រីកាដែលមានន័យថាកុំពពួនកុំអន្តរាគមកុំលឹកលែងក្នុងបទល្មើសនានានិងជួយរីកាប្រាប់សមត្ថកិច្ចមូលដ្ឋានពីបទល្មើសគ្រឿងញៀននិងបទល្មើសផ្សេងផ្សេងទៀតដែលកើតមានឡើងបន្ថែមពីនេះលោកនាយឧត្តមសេនីយ៍បានកោតសរសើរនិងថ្លែងអំណរគុណចំពោះកងកម្លាំងសមត្ថកិច្ចទាំងអស់ដែលបានខិតខំបំពេញភារកិច្ចបង្ក្រាបបទល្មើសនិងបម្រើប្រជាពលរដ្ឋផង រេការដោយខ្ញុំបាទមេងហុងតំណែងពិសេសដល់អតិថិជនដែលតែងតែគាំទ្រលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនធំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសម្បតតាមរយៈគេហទំព័រ www.vorakmonthem.com ព័រមៀនអន្តរជាតិថ្ាយផ្តួការតបាព្រូខាននឹងផលិតផលបច្ណាលសភាជ្រើសរើសនយោបាយរដ្ឋមន្ត្រីគਾពីថ្ងៃទី14ខែកក្កដាក្រុម បតីកោជាង100អ្នកបានប្រមូលផ្តុំគ្នានៅទីក្រុងបាងកកដោយមានការខកចិត្តនៅពេលដែលបកជននយោបាយរដ្ឋមន្ត្រីតែមួយគត់បានបរាជ័យក្នុងការបោះឆ្នោតជុំទី1កាលពីថ្ងៃទី13ខែកក្កដាសភាជាតិនៃប្រទេសថៃបានកោះប្រជុំដើម្បីបោះឆ្នោតជ្រើសរើសនយោបាយរដ្ឋមន្ត្រីថ្មីបន្ទាយបកជនតែមួយគត់គឺលោកភីតាលឹមជ្រឿនរដ្ឋមេដឹកនាំគណៈបក Move Forward មិនទទួលបានសម្ដែងគ្រប់គ្រាន់ដើម្បីคลายជានយោបាយរដ្ឋមន្ត្រីនោះទេសមាជិកប្រសិទ្ធិភាពជ្រាណដែលត្រូវ បានតែងតាំងដោយយុធាបានបដិសេធឬបោះឆ្នោតប្រជាធិបតេយ្យដោយមានការខកចិត្តចំពោះលទ្ធផលនេះបាតកកជាង100អ្នកបានប្រមូលផ្តុំគ្នានៅកណ្ដាលទីក្រុងបាងកកដើម្បីសំដែងការមិនសប្បាយចិត្តរបស់ពួកគេក្រុមអ្នកតវ៉ាបានរៀបគុណសមាជិកប្រសិទ្ធភាពមិនគោរពឆន្ទៈអ្នកបោះឆ្នោតដោយគម្រាមបន្តការតវ៉ាក្នុងករណីដែលលោកភិតា នៅតែមិនទទួលបានសម្លេងចាំបាច់ដើម្បីខ្លាចជាមេដឹកនាំបន្ទ وب របស់ប្រទេសថៃក្នុងការបោះឆ្នោតជុំទី2ក្នុងរដ្ឋសភានៃប្រទេសនេះដែលក្រុងនឹងប្រព្រឹត្តនៅថ្ងៃទី19ខែកក្កដាលោកសិសិតយ៉ែមសង្គលសាដែរចូលរួមក្នុងការតវ៉ានោះបានអំពីនីវឲ្យអ្នកផ្សេងទៀតត្រៀមខ្លួនដើម្បីដើរតាមផ្លូវសម្រាប់ការតវ៉ាត្រង់ត្រីធំនៅសប្តាហ៍ក្រោយលោកសិសិតបាននិយាយដោយសម្ដៅលើចំនួនអ្នកបោះឆ្នោតដែលបានបោះឆ្នោតគមត្រូវគណៈបកនៅក្នុង និងសម្ព័ន្ធគណៈបកប្រឆាំងចំនួន8ដែលដឹកนําដោយគណៈបនិថាសូមបង្ហាញជាមួយគ្នានៅពេលដែលមនុស្ស26លានអ្នកដើរតាមផ្លូវតើបញ្ហាធំប៉ុណ្ណាមិនត្រឹមតែរិច្គុណសមាជិកប្រសិទ្ធិទេក្រុមអ្នកតវ៉ានៅខាងក្រៅមជ្ឈមណ្ឌលសិល្បៈនិងវប្បធម៌បាងកកថែមទាំងទាមទារឲ្យដកខ្លួនចេញពីមុខតំណែងទៀតផងចែករំលែកជាមួយទីភ្នាក់ងារសារព័ត៌មាន Street Times អ្នកស្រីអានាអានាណុនដែលចូលរួមក្នុងការតវ៉ានិយាយថា សមាជិកប្រសិទ្ធិមិនគ្រប់ការបោះឆ្នោតរបស់យើងហើយបានព្រមានថាការតវ៉ាអាចនឹងផ្ទុះឡើងនៅទូទាំងប្រទេសថៃប្រសិនបើសមាជិកប្រសិទ្ធិមិនដកខ្លួនរាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋទីក្រុងវតកូមានសេវាកម្មដូចជាបន្តពូស្នាក់នៅទំនើបបម្រើសេវាមហោបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនឹងអឺរ៉ុបមានអង្គហេតុទឹកមកសារនឹងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូសម្បៃបរិយាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសម្បាញនាថ្ងៃយុទ្ធរាជនៅអេសរ៉ាយ បដិស្ថារកិច្ចគ្រប់អធិជនចម្រុះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបូរ៉ាននៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377ព័ត៌មានអន្តរជាតិកូរ៉េខាងជើងសាក់ឡបងមីស៊ីលអន្តរទ្វីបសហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងរួមគ្នាកៅទូ មូលហេតុដែលធ្វើឲ្យកូរ៉េខាងជើងបងការសពាវត្តកាពីជាតិក៏ដោយសារតែការគម្រាមកំហែងពីអាមេរិកនិងកូរ៉េខាងត្បូងដែលបានតបតធ្វើសម្ពយុទ្ធឥតឈប់ឈរគម្រាមកំហែងដល់កូរ៉េខាងជើងមិនតែប៉ុណ្ណោះអាមេរិកបានបញ្ជូនអាវុធទំនើបទំនើបទៅក្បែរកូរ៉េខាងជើងទៀតជាហេតុផលដែលកូរ៉េខាងជើងសាក់លបងអាវុធទំនើបទំនើបឥតឈប់ឈរសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី15ខក្ដាឆ្នាំ2023បានផ្សាយថាសហរដ្ឋអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនបានរួមគ្នាដកទៅការបាញ់សាក់លបងមីស៊ីលប៉ាឡេស្ទីនអន្តរទ្វីបជាមួយក្របរបស់កូរ៉េ ពិតជាដោយចាត់ទុកថាវិជាការគម្រាមគំហៃធនធានធ្ងោជាមួយការសន្យាថានឹងការធ្វើជាមួយសហគមន៍អន្តរជាតិដើម្បីរដ្ឋបន្តឹងតនកម្មប្រឆាំងនិងទីក្រុងភ្នំយ៉ាងនៅក្នុងសិក្ខាថ្លែងការរួមចេញផ្សាយកាលពីថ្ងៃសុក្រទី14ខែកក្កដាសម្ព័ន្ធអនុមត្តិទាំង៣ក៏បានបញ្ជាក់ដែរថានឹងជំរុញឲ្យមានការរៀងខ្ទប់ប្រភពប្រចាំណុលកោះច្បាប់របស់កូរ៉េខាងជើងតាមរយៈពលករចំណាក់ស្រុកនិងការវិប្រហាបរិមានវិជាដែលពួកគេអះអាងថាត្រូវបានរបបដឹកនាំលោកគីមជុងអ៊ុនប្រាស្រាស់សម្រាប់ការផ្គ្រត់គង្គ អាវុធកម្មវិធីអាវុធសេចក្តីថ្លែងការណ៍ខាងលើត្រូវបានធ្វើឡើងក្រោយរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអែនតូនីប្លែងខិនបានជួបពិភាក្សាជាមួយសមាភិក្រីជប៉ុននិងកូរ៉េខាងត្បូងរបស់លោកនេះឱកាសចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានក្នុងប្រទេសឥណ្ឌូនេស៊ីកូរ៉េខាងជើងកាលពីថ្ងៃពុទ្ធកន្លងទៅនេះបានអះអាងពីការធ្វើតេស្តបាញ់សារឡបងដោយជោគជ័យនៅមីស៊ីលប៉ាលីស្ទិកអន្តរទ្វីបប្រាព្រែងអន្តរណេរឹងឈ្មោះហាសុង18 រិះការដោយខ្ញុំបាទមេងហុង។តាមបីតើទូទៅបានកម្មវិធីថ្មីៗចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័រមានចិត្តនិងអន្តរជាតិដោយផ្ទាល់តាមទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យ NekoTrigonNew នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច។